ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកញាតិលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាញាក់សាច់បាទគ្រាន់តែថ្លៃបណ្ដាការដែលអាចទទួលបានពីខាងប្រុសមានរហូតដល់ទៅបាទប្រហែលដល់ទៅបាទបាទប្រិយមិត្តប្រហែលជាបានស្គាល់រួចមកហើយបាននៅអ្នកលោកលេម្នាក់ដែលមានឈ្មោះថាជីបាទកាលពីពេលថ្មីៗនេះអាជីបានបង្ហាញមុខគូស្នេហ៍របស់ខ្លួនក្នុងថ្ងៃភ្ជាប់ពាក្យអូនស្រីបន្ទាប់ពីបង្ហាញមុខគូស្នេហ៍រួចឃើញថាអ្នកទាំងពីរបាទកាន់តែផ្អែមល្ហែមល្អុកល្អឿនយ៉ាងខ្លាំងបាទដោយមិនមានការលាក់បាំងដោយកាលពីមុនបាទបច្ចុប្បន្នស្ដែងបន្ទាប់ពីបង្ហាញមកគូស្នេហ៍មិនទាន់បានប្រមាណផងស្រាប់តែនៅព្រឹកថ្ងៃទី22ខែកក្កដាឆ្នាំ2021បាទអ្នកលោកលេឈ្មោះអជីបាទជាមួយនឹងគូស្នេហ៍បានសម្រេចចិត្តជាប់ពាក្យជាមួយគ្នាបាទដោយមានការយល់ព្រមនិងចូលរួមពីសំណាក់ចាស់ទុំទាំងសងខាងបាទហើយនៅក្នុងកម្មវិធីជាប់ពាក្យនេះឃើញថាពិតជាមានភាពអធិកអធមខ្លាំងណាស់បាទជាមួយគ្នានេះផងដែរចំពោះថ្លៃបណ្ដាការបាទចំពោះថ្លៃបណ្ដាការវិញគឺអាចីទទួលបានពីខាងប្រុសលុយសុទ្ធ500លានរៀលបាទខ្សែកពេជ្រ77,000ដុល្លារនិងវីឡាតម្លៃ7កន្លះលានដុល្លារបាទនេះបើយោងតាមការផុសរបស់លោកអឹមជីវ៉ានៅមុននេះបន្តិចបាទបាទគួរឲ្យសរសើរណាស់បាទបានច្រើនបាទគ្រាន់តែលុយខ្មែរបាទគឺ500លានទៅហើយបាទហើយខ្សែកពេជ្រ77,000ដុល្លារបាទហើយនឹងវីឡាបាទ7កន្លះលានទៀតបាទច្រើនណាស់បាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមជួយចុច Like Share Subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា